ចឹងបានន័យថាកន្លែងនេះគឺកន្លែងចតសំពៅទាំង5បាទសន្លែងចតសំពៅទាំង5ហ្នឹងអូ1 2 3 4អូ4នេះបាទហើយនោះ1ឆ្ងាយជាងគេនោះបងប្អូនអឺដែលថ្មនេះគឺអត់មានអ្នកណាលើកពើកឡើងទេបានន័យថាកត្តាធម្មជាតិគួបផ្សំជាមួយនឹងរឿងព្រេងរបស់ខ្មែរយើងដំណាលទៅលើរឿងសំពៅ5អញ្ចឹងកដោងសំពៅទី1កដោងសំពៅទី2ទី3ទី4ទី5អញ្ចឹងបានន័យថាខាងលើនេះពើយនេះគេហៅថាកដោងសំពៅអញ្ចឹងក៏វត្តនេះយកឈ្មោះថាវត្តសំពៅ5ជាពិសេសបងប្អូនអរគ្នាដែលកំពុងតែតាមដានទស្សនានៅលើ Page រំដួល TV ខណៈនេះខ្ញុំកំពុងតែស្ថិតនៅលើកំពូលភ្នំបូកគោគឺទល់មុខនឹងខ្លោងទ្វារវត្តសំពៅ5តែម្ដងបងប្អូនអរគ្នាទស្សនវិជ្ជាជារស់មកលើនេះបាទអាចនិយាយថាជុំវិញបាទគឺសិតតែអាប់ចុះមើលគ្នាសឹងតែមិនឃើញទេបងប្អូនអាចថាចម្ងាយ10ម៉ែត្រពីគ្នាមើលមុខគ្នាអត់ច្បាស់ទេដោយសារតែអាប់ចុះខ្លាំងមែនទែនដោយសារតែនៅលើកំពូលភ្នំបូកគោនេះបងប្អូនបានដឹងហាក់បីដូចជាតំបន់ត្រូពិចមួយនៅកម្ពុជាយើងអញ្ចឹងត្រូវភ្លៀងភ្លៀងមួយរំពេចមួយថ្ងៃភ្លៀង2ដង3ដងក៏មានដែរហើយពេលខ្លះគឺចុះអាប់ភ្លៀងភ្លៀងអញ្ចឹងតែម្ដងត្រូវឆ្លាស់ឆ្លាស់ភ្លៀងគឺពិបាកនៅក្នុងការកំណត់មែនទែនហើយចង់ជម្រាបជូនបងប្អូនថាវត្តសំពៅ5នេះហើយគឺជាវត្តបុរាណមួយបើនិយាយពីអាយុកាលមិនលក្ខណៈថារាប់ពាន់ឆ្នាំទេជាវត្តបុរាណដែលសាងសង់នៅក្នុងរជ្ជកាលព្រះបាទស៊ីសវត្តមុនីវង្សនៅពេលនោះដោយបងប្អូនបានដឹងពេលដែលបារាំងធ្វើអាណានិគមនៅលើប្រទេសកម្ពុជារបស់យើងហើយលើកំពូលភ្នំបូកគោនេះហើយអាចនិយាយបានថាជាទីឋានមួយដែលជនជាតិបរទេសឬក៏ជនជាតិបារាំងឬក៏ជនជាតិបារាំងនោះគាត់យកធ្វើជាកន្លែងបាននៅក្នុងការលំហែដើម្បីយកខ្យល់អាកាសបរិសុទ្ធបែបត្រជាក់ដូចនៅស្រុកគេអញ្ចឹងហើយនៅលើកំពូលភ្នំបូកគោកាលពីជំនាន់នោះគឺគេផ្ដល់តំបន់មួយក្នុងរជ្ជកាលព្រះបាទស៊ីសវត្តមុនីវង្សនឹងដើម្បីបាត់បកុលជូនព្រះអង្គនៅក្នុងការរៀបចំនៅរាជដំណាក់រៀបចំនៅកន្លែងផ្សេងផ្សេងអញ្ចឹងកាលពីជំនាន់នោះដោយផ្ទាល់ជម្រាបជូនបងប្អូនថាព្រះបាទស៊ីសវត្តមុនីវង្សបានចាប់ផ្ដើមសាងសង់វត្តបាទនៅលើកំពូលភ្នំបូកគោនេះដោយផ្ទាល់តែម្ដងហើយវត្តនេះឲ្យឈ្មោះថាវត្តសំពៅ5វត្តសំពៅ5ហ្នឹងគឺបាទយកទៅតាមទាំងថ្មដែលសំប៉ែតកម្ពស់ប្រហែលជា10ម៉ែត្របដោយប្រហែលជា10ម៉ែត្រមានសន្តានស្តៀងទៅនឹងក្តោងសំពៅដែលបានជាប់នៅខាងលើកំពូលភ្នំនេះទើបជាប់ឈ្មោះថាវត្តសំពៅ5ប៉ុន្តែនៅក្នុងនោះក៏មានរឿងរ៉ាវរឿងព្រេងមួយចំនួនពាក់ព័ន្ធទៅនឹងវត្តសំពៅ5នេះដូចគ្នាបងប្អូនចង់ដឹងថាបើរឿងរ៉ាវទាំងអស់នោះយ៉ាងណាខ្លះហើយទស្សនវិជ្ជានៅខាងក្នុងវត្តសំពៅ5ជាវត្តបុរាណនេះមានអ្វីគួរឲ្យចាប់អារម្មណ៍ខ្លះបងប្អូនអញ្ជើញទៅតាមដានទស្សនាជាមួយខ្ញុំទាំងអស់គ្នាបាទសូមអញ្ជើញបងប្អូនអរគ្នាពេលដែលចូលមកដល់បរិវេណវត្តសំពៅ5អត់ទាន់ឲ្យបងប្អូនបានឃើញទិដ្ឋភាពមួយចំនួននៅបរិវេណព្រះវិហារនៅក្នុងវត្តនេះទេតែឲ្យបងប្អូនបានឃើញបើយលើយបាត់នៅជ្រុងបាទនៃវត្តមួយសិនដែលបងប្អូនរបស់យើងគាត់ចូលចិត្តមកមើលទេសភាពសម្រាប់នៅទីនេះខ្ពស់មែនតើបងប្អូនមើលទៅឃើញផែបាទលើយចូលបាត់អបាយសមុទ្រហើយបាទនិយាយអំពីពពកអាប់វិញគឺនៅពាក់កណ្ដាលភ្នំមើលចុះទៅខាងក្រោមសឹងថាចាក់ភ្នែកអត់ធ្លុះតែម្ដងដោយសារអាកាសធាតុនៅទីនេះដូចបងប្អូនបានដឹងថាជាអាកាសធាតុមួយដូចជាតំបន់ត្រូពិចនៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹងដោយសារអាកាសធាតុគឺត្រជាក់សឹងថា24ម៉ោងតែម្ដងហើយផ្លាស់ប្ដូរភ្លាមៗមួយរំពេចហើយគ្រប់សំណង់អាគារនៅលើបរិវេណភ្នំបូកគោនេះសំណង់អាគារទាំងអស់គឺតែងតែមានសភាពនៃការប្រែពណ៌លឿនឆាប់រហ័សដោយសារតែសំណើមបាទជាប់ជាប្រចាំហើយឥឡូវបងប្អូនមើលឃើញទស្សនវិជ្ជាជាក់ស្ដែងហើយបើសិនជាមកឃើញផ្ទាល់ភ្នែកវិញខ្ញុំជឿជាក់ថាបើបងប្អូនដែលថាដំបងដែលទៅតែមកភ្នំបូកគោគឺពិតជាប្លែកភ្នែកប្លែកខ្លាំងមែនទែនឥឡូវបងប្អូនទៅតាមដានតាក់ទងទៅនឹងប្រវត្តិក៏ដូចជារឿងរ៉ាវរឿងព្រេងមួយចំនួនតាក់ទងរឿងវត្តសំពៅ5ជាបន្តទៀតបងប្អូនថាសុំជិញបងប្អូនអរគ្នាបន្ទាប់ពីបងប្អូនបានឃើញទស្សនវិជ្ជារួមនៅបរិវេណវត្តសំពៅ5
ឥឡូវនេះខ្ញុំបានឡើងមកដល់ផ្នែកខាងលើទល់មុខនឹងព្រះវិហារសំណង់ពីបុរាណមកដែរបងប្អូនតែមិនទាន់ដឹងថាអាយុកាលនឹងប្រមាណ100ឆ្នាំមកហើយសាងសង់ឡើងនៅក្នុងរជ្ជកាលស្ដេចអង្គណាហើយពាក់ព័ន្ធទៅនឹងរឿងរ៉ាវយ៉ាងណាខ្លះនោះខ្ញុំជួបជាមួយនឹងលោកពូដែលជាអាចារ្យវត្តនៅវត្តសំពៅ5នេះដោយផ្ទាល់តែម្ដងមួយជំរាបសួរលោកពូបាទជំរាបសួរបាទលោកពូមានឈ្មោះអីដែរលោកពូខ្ញុំឈ្មោះសាច់សំបោបាទលោកពូសំបោលោកពូជាអាចារ្យវត្តនៅវត្តសំពៅ5នេះបើគិតមកដល់ឥឡូវរយៈពេលប្រមាណឆ្នាំលោកពូជិត20ឆ្នាំ20ឆ្នាំហើយអញ្ចឹងលោកពូអាចារ្យតាំងពីអាយុប្រមាណទៅអូចាចូលប្រហែលជាអាយុ30ជាងតែខ្ញុំចិត្ត50ហើយទៅអូបានអាយុ50ហ្នឹងមើលទៅប្រហែលមើលទៅដូច30ជាងចូលក្បែរ40បាទនៅក្មេងបានលោកពូឮថានេះជាព្រះវិហារដែលសាងសង់ឡើងតាំងពីយូរមកហើយឬក៏ហៅថាសំណង់បុរាណតើពិតទេលោកពូបានបាទនេះជាសំណង់បុរាណយើងគិតមើលចិត្តរយៈពេល100ឆ្នាំហើយនៅចាំតែ1ឆ្នាំអីទៀតយើងធ្វើពិធីបុណ្យគម្រប់ខួប100ឆ្នាំយើងហៅថាមួយសតវត្សរ៍ហ្នឹងដែលកសាងឡើងដោយព្រះបាទស៊ីសុវត្ថិមុនីវង្សក្នុងសម័យអាណានិគមនិយមបារាំងអញ្ចឹងក្នុងឆ្នាំ1923តែចាប់ដៅឲ្យប្រើប្រាស់ជាសមិទ្ធផលរួចរាល់តែម្ដងគឺក្នុងឆ្នាំ1924អូអញ្ចឹងអាចថារយៈពេលមួយឆ្នាំទៅមុខទៀតគឺសំណង់នេះរយៈពេល100ឆ្នាំហើយបាទបាទហើយនឹងមានការរៀបចំដើម្បីបន់ឆ្លងសតវត្សបន់ឆ្លងគម្រប់ខួបបាទគម្រប់ខួប100ឆ្នាំបាទគម្រប់ខួប100ឆ្នាំនេះជាព្រះវិហារឬក៏យ៉ាងណាដែរលោកនេះជាព្រះវិហារតែព្រះវិហារអូជាព្រះវិហារអញ្ចឹងបានន័យថាគ្រប់រចនាបថនៅទីកន្លែងនេះទាំងអស់គឺសុទ្ធតែរបស់ពីដើមមកទាំងអស់បោះពីដើមមកចុះពុទ្ធរូបនៅខាងក្នុងព្រះវិហារនេះពុទ្ធរូបនេះគឺថ្មីតែទេថ្មីទេបាទចាប់ដើមតម្កល់ក្នុងឆ្នាំ2000អូតម្កល់នៅក្នុងឆ្នាំ2000ប៉ុន្តែពីដើមមកមានតែសបកព្រះវិហារនេះមួយទេបាទមានតែសបកតែដោយសារតែសម័យពលពតគេរុះរើអីធ្វើជាកន្លែងដាក់តាំងអីផ្សេងផ្សេងទៅវិញទៅបាទលោកពូចុះទាំងគំនូរនៅជញ្ជាំងវិហារនេះជាគំនូរតាំងពី100ឆ្នាំនោះមកឬក៏គំនូរបច្ចុប្បន្នគំនូរនេះគំនូរបច្ចុប្បន្នដែរក្នុងឆ្នាំ2010ជាងចាប់ដើមគូសាជាថ្មីអូបានសាជាថ្មីទាំងអស់នៅកាលពេលចំនួនព្រះបាទស៊ីសុវត្ថិមុនីវង្សក្រៅពីព្រះវិហារបុរាណមួយនេះតើនៅមានសំណង់បុរាណអីខ្លះទៀតសំណង់បុរាណយើងឃើញក្រៅរបស់នោះគឺគេហៅថាឧបដ្ឋានសាលាឬហៅភាសាសាមញ្ញថាសាលាឆាន់ហ្នឹងអូសាលាឆាន់ក៏តាំងពីចំនួននោះដែរនេះសាលាឆាន់ទូចមួយហ្នឹងក៏ពីចំនួនស្មើគ្នារួមទាំងចាត់ដីនៅខាងក្រោយ2តែឥឡូវបាត់1ហើយមិនបានបាត់លោកគ្រូបាត់ហ្នឹងប្រហែលជាក្នុងសម័យពលពតគេធ្វើសេរីដាក់ជើងកភ្លើងជើងអីមិនដឹងទេព្រោះថាចាត់ដីមាន2ចាត់ដីខាងក្រោយជាប់ផ្សល់មួយយ៉ាងខាងយើងអាហារខាងត្បូងក៏ត្បូងនេះមួយតែឥឡូវខាងត្បូងនេះដោយសារគេវាយគេរុះរើបាត់សំណាក់ដើមហើយទេអូឥឡូវបងប្អូនទៅមើលចាត់ដីខាងក្រៅដែលជាសំណង់បុរាណមួយដែរតាំងពីចំនួនព្រះបាទស៊ីសុវត្ថិបាទគឺសកលគ្នាមកដែរបងប្អូននេះសាលាឆាន់អញ្ចឹងបាននេះថានេះព្រះវិហារហើយនេះគឺសាលាឆាន់សាលាឆាន់អាឆាន់ហ្នឹងនៅប្រើប្រាស់ទេលោកពូសាលាឆាន់ហ្នឹងនៅប្រើប្រាស់នៅប្រើប្រាស់ទេធ្វើជាអីរាល់ថ្ងៃលោកពូធ្វើជាកន្លែងសក្ការៈអីសម្រាប់អ្នកមកពីទីឆ្ងាយទីជិតអីមកសំពះនៅទេសកៈចាត់ដីដែលជាពុទ្ធបដិមាហ្នឹងអូក្នុងហ្នឹងពុទ្ធបដិមាទាំងអស់តែអត់មានប្រសង់គង់ឆាន់អីនៅក្នុងនេះអត់មានអត់មានទេព្រោះហ្នឹងសាលាឆាន់ចាស់អត់នៅតូចពេកតែតូចចង្អៀតអូយបងប្អូននេះក្បាច់រចនានៅទាំងអស់ហើយដុសស្លែពណ៌ក្រហមដោយសារតែនៅកន្លែងនេះដូចបាននិយាយថាត្រជាក់រហូតសឹងថា24ម៉ោងចុះអាប់គ្រប់ពេលដល់អញ្ចឹងគ្រប់សំណង់ទាំងអស់គឺត្រជាក់ឆាប់ដុសស្លែហើយសំណង់នេះបើតាមសង្កេតមើលលោកពូឃើញថាធ្វើពីអីដែរប្រភេទថ្មអីដែរលោកពូអានេះមិនដឹងជាថ្មនៅសម័យនោះថ្មដូចថ្មភ្នំថ្មអីលោកពូថ្មហើយថ្មភ្នំថ្មភ្នំថ្មភក់ថ្មអីទេ
អូនេះនេះព្រះចេតិយព្រះចេតិយអូក៏បងប្អូនអរគ្នានេះព្រះចេតិយដែលសាងសង់ឡើងក្នុងឆ្នាំ1924នោះគឺឆ្នាំខាងលើចុះមិនខាងក្រោមមានដាក់ឆ្នាំ2000ឆ្នាំ2000ដោយសារមានឆ្នាំ2000ហ្នឹងដោយអ្នកស្រីម៉ារីកូជនជាតិជប៉ុនហ្នឹងគេបាននិមន្តព្រះសង្ឃមកគង់នៅសាជាថ្មីនឹងចាប់ដើមកែលម្អនៅទីនេះឲ្យមានព្រះសង្ឃគង់នៅឆ្នាំ2000ដោយសារតែឆ្នាំ2000ហ្នឹងគេចាប់ដើមមានព្រះសង្ឃគង់នៅសាជាថ្មីបានអញ្ចឹងបានន័យថាចេតិយនេះក៏សាងឡើងនៅក្នុងរជ្ជកាលព្រះបាទស៊ីសវត្ថិមុនីវង្សដូចគ្នា1924ប៉ុន្តែឆ្នាំ2000ទើបចាប់ដើមមានព្រះសង្ឃមកគង់នៅវត្តនេះសាជាថ្មីប៉ុន្តែលោកពូមានដឹងថាចេតិយនេះគឺតម្កល់អីទេលោកពូអត់មានតម្កល់អីទេធ្វើហ្នឹងដល់កាលពីសម័យមុនថាធ្វើដើម្បីតម្កល់អធិធាតតម្កល់សម្រាប់ដាក់ពេលព្រះអង្គសោយទីបង្គត់ដោយសារតែព្រះអង្គក៏ពេលសោយទីបង្គត់ហ្នឹងក៏បានទុកនៅទីនេះទេដោយសេចក្ដីសារដំបងអីតម្រូវត្រូវយកទៅនៅរាជវាំងវិញអញ្ចឹងទៅគាត់ថាមុនដំបងធ្វើថាធ្វើដាក់ហើយធ្វើតម្កល់ហើយតែតើសាររាជសារដំបងអីថាมันសមអីហ្នឹងលោកសុគតនៅសោយទីបង្គត់នៅទីនេះក៏ពិតមែនតែក៏នាំយកទៅទាំងយប់ទាំងយកទៅទៅរាជវាំងវិញទាំងយប់យកទៅរាជវាំងអញ្ចឹងបានន័យថាកាលពេលដែលព្រះបាទស៊ីសវត្ថិមុនីវង្សសោយទីបង្គត់គឺនៅនេះបាទនៅលើភ្នំបូកគោហ្នឹងសោយទីបង្គត់នៅលើភ្នំបូកគោប៉ុន្តែត្រូវបានដឹកយកទៅទាំងយប់ទាំងយប់នៅរាជធានីភ្នំពេញវិញបាទបងប្អូនអរគ្នាឥឡូវបងប្អូនមកមើលបរិវេណជុំវិញនៅកន្លែងនេះកំពុងតែចុះអាប់ខ្លាំងមែនទែនបងប្អូនចុះអាប់ខ្លាំងបែកផ្សែងពេញទៅលើកំពូលភ្នំបូកគោតែម្ដងនោះបងប្អូនមើលទៅផ្នែកខាងនោះគឺសាលាឆាន់បាទថ្មីដែលសាងសង់ឡើងគឺមើលសឹងតែមិនឃើញដោយសារចុះអាប់ពេញប៉ុន្តែបើនិយាយអំពីជំនឿបងប្អូនប្រជាពលរដ្ឋវិញតើគាត់ជឿជាក់មិនខ្លះនៅលើវត្តសំពៅ5នេះលោកពូការជឿជាក់ហ្នឹងគឺជឿជាក់ធម្មតាកន្លែងទីខ្ពស់បានហើយណាមួយជាកន្លែងដែលប្របាទស៊ីសវត្ថិមុនីវង្សនោះលោកខិតខំកសាងដើម្បីបានជាពូជនីយដ្ឋានជាកន្លែងគោរពបូជាហើយអ្នកខ្លះក៏គេមកប្រាថ្នាគេមកបួងសួងបន់ស្រន់អីក៏បានសម្រេចដោយប្រាថ្នាអីចឹងគេចេះតែតែមកបន់ស្រន់មកបួងសួងអញ្ចឹងណាទៀតបានហើយចំពោះជំនឿពីបារមីនៅកន្លែងនេះគេជឿទៅលើបារមីអីគេខ្លះលោកពូបារមីនៅលើនេះមានតែលោកយាយម៉ៅតាមបទភេចាយាយលោកយាយម៉ៅនៅខាងនោះដោយសារលោកយាយម៉ៅគាត់ការពីដែនសមុទ្រអូហើយក៏មានរទ្ធីខ្លាំងបំផុតហើយការពីខាងដែនសមុទ្រហ្នឹងគេតែបួងសួងបន់ស្រន់អីទៅខ្លះក៏មានស័ក្តិសិទ្ធិអីពិតដូចមាត់ប្រកាសដូចគីថាអីអញ្ចឹងទៅក៏បានមកលាបែបន់បំណន់ហ្នឹងហើយជាពិសេសលោកតាបពុវិលហើយលោកយាយសច្ចាំងអីទៅហ្នឹងគេតែតែបែបន់មានលោកយាយសច្ចាំងនៅខាងបៀតក្បែរនៅឯតាបពុវិលអូអញ្ចឹងបានន័យថានោះគឺអាស្រមរបស់លោកតាអូលោកយាយសច្ចាំងលោកយាយសច្ចាំងនិងលោកតាបពុវិលបាទបាទអូប៉ើយប៉ើយខាងនោះលោកពូនោះបាទបាទប៉ើយខាងនោះបាទអញ្ចឹងបានន័យថាក៏មានបារមីខ្លាំងពូកែដូចគ្នាដែរបាទបាទបាទនិយាយតាក់ទងទៅនឹងឈ្មោះវត្តសំពៅ5វិញលោកពូមូលហេតុអីបានជាបរិវេណអារាមមួយនេះដាក់ឈ្មោះថាវត្តសំពៅ5ដោយសារវាតាក់ទិនរឿងប្រវត្តិពីយូរលង់យើងថាវានិយាយពីយូរលង់ទៅបាទតែខ្មែរយើងតែនិយាយសម័យនគរកោកធ្លក់ហ្នឹងមានមហាក្សត្រនៅប្រទេសឥណ្ឌាហ្នឹងដោយព្រះបិតាព្រះបិតាតម្រូវត្រូវឲ្យព្រះព្រះរាមជាច្បងហ្នឹងទៅគោរពប្អូនអូដោយសារតែព្រះបិតាបកលរាជហ្នឹងឲ្យទៅប្អូនឡើងសាគ្រងរាជបាទហើយដល់ឲ្យឃើញថាខ្លួនជាបងជាព្រះរាមមិនសមបើមិនសមគួរទៅគោរពប្អូនដែលជាព្រះអនុជទេតែធម្មតាយើងដឹងហើយព្រះអនុជឡើងថាក្រុងរាជហ្នឹងយើងព្រះរាមហ្នឹងក៏មានការអន់សពន់ចិត្តថ្នាំងថ្នាក់ដោយ
ពាក្យសម្ដីឬថាដោយអីមួយយើងអន់ចិត្តដោយសារបងនឹងឡើងសោយរាជហើយត្រូវបិតាបង្ខំឲ្យទៅថ្វាយបង្គំព្រះរាជអង្គទៀតគឺថាមានការខ្មាស់អៀននៅមន្ត្រីឬក៏បារោហិតឬថាម៉ាតអីនៅក្នុងវាំងហ្នឹងតែអញ្ចឹងទៅມັນសុខចិត្តទៅថ្វាយបង្គំប្អូនទេសុខចិត្តភៀសបកាយឆ្ងាយចាកស្រុកកំណើតឲ្យធ្លាប់កើតហ្នឹងបាទក៏សុខចិត្តធ្វើដំណើរតាមសំពៅនេះសំពៅមាន5ដែលយើងឃើញនេះអូនេះនេះឯលពូនេះសំពៅទី1អូនេះក្តោងសំពៅទី1បាទអូចុះណាណា4ទៀតលពូ4ទៀតនឹងជាប់គ្នាហ្នឹងឯងអញ្ចឹងបានន័យថាកន្លែងនេះគឺកន្លែងចតសំពៅទាំង5បាទសម្រាប់ចតសំពៅទាំង5ហ្នឹងអូ1 2 3 4អូ4នេះបាទឯនោះ1ឆ្ងាយជាងគេនោះបងប្អូនដែលថ្មនេះគឺអត់មានអ្នកណាលើកពើកឡើងទេបានន័យថាកត្តាធម្មជាតិគួបផ្សំជាមួយនឹងរឿងព្រេងរបស់ខ្មែរយើងដំណាលទៅលើរឿងសំពៅ5អញ្ចឹងកដោងសំពៅទី1កដោងសំពៅទី2ទី3ទី4ទី5អញ្ចឹងបានន័យថាខាងលើនេះពើយនេះគេហៅថាកដោងសំពៅអញ្ចឹងក៏វត្តនេះយកឈ្មោះថាវត្តសំពៅ5បាទឥឡូវលោកពូអាចជួយបន្តបន្ថែមបានទេទៅលើរឿងដំណាលដែលពេលដែលកិច្ចចេញតាមសំពៅនេះបន្តមកទៀតបន្តដំណើរចេះតែធ្វើដំណើរកាត់វាលចូលព្រៃកាត់ព្រៃចូលវាលតាមយើងថាតាមទឹកឯហ្នឹងបាទបាទតាមមកដល់ដែនកោះនិយាយសរុបឲ្យខ្លីថាមកដល់ទីនេះតែម្ដងទៀតបាទដល់មកដល់ទីនេះចឹងក៏ចាប់ដើមចតនៅសំពៅហើយក៏ឮសំឡេងខ្ញៀវខ្ញាដោយសារតែកូនស្ដាច់បញ្ជុំនេះតែបញ្ជុំហ្នឹងមកលេងទឹកអីក៏ឮសំឡេងខ្ញៀវខ្ញាចឹងក៏លបមើលក៏ឃើញពួកមីនំមីនាងភីលៀងសៅជ័យស្រីក្មេងក្មេងដែលហែហោមអមដំណើរកូនស្ដាច់បញ្ជុំនេះដែលឡើងពីស្ដាច់ពីក្រោមមកឡើងមកលេងហ្នឹងឃើញឮសំឡេងហ្នឹងក៏មានចិត្តគួចប្រណិប័តនឹកស្រឡាញ់ហ្នឹងក៏បានសាសងថាសាសັບពាក្យស្នេហាទាំងពាក្យស្នេហាយើងមិនដឹងថាស្នេហាយ៉ាងម៉េចទេតើការមានលួចប្រណិប័តអីស្រឡាញ់គ្នាបានមានតំណាក់តាក់ទងអីចឹងក៏បានស្រឡាញ់ហើយស្រឡាញ់ទៅយើងដឹងហើយសកាស្រឡាញ់ក៏ចាប់ដើមស្រឡាញ់ក៏មានចិត្តលើគ្នាទៅគ្នាហើយក៏សុខចិត្តថានឹកឃើញថាបើអញ្ចឹងហើយតើឲ្យដល់បិតានៅឋានបជុងនេះឯណោះអូបាទអញ្ចឹងក៏ធ្វើដំណើរទៅឋានបជុងនេះអីទៅរៀបមង្គលការដែលមានប្រវត្តិបឋមតោងស្បៃហ្នឹងរៀបការរួចរត់នៅឋានទឹកអីបានយូរទេក៏គិតគូរថានឹងឡើងមកឋានយើងឋានកណ្ដាលនេះវិញហ្នឹងបាទក៏ស្រស់ស្រួលមូលគ្នាហ្នឹងក៏ស្ដាច់បញ្ជុំនេះហ្នឹងក៏ឲ្យនៅសំពៅទាំង5ហើយមានសួយសាអកចេះពិសេសផុសភៀបអណ្ណាការអីមកជាមួយនឹងកូនស្រីហ្នឹងវត្តច្រើនមានមកជាមួយហ្នឹងដល់មកជាមួយហ្នឹងក៏ឡើងពីខាងឋានបញ្ជុំនេះមកដល់ឋានមកដល់និយាយទៅដល់កន្លែងស្រុកយើងនៅវិញនៅខាងលើនៅវិញហើយនៅកោកោកធ្រក់ហ្នឹងវិញតែដោយសារតែមកនៅខាងលើយូរទៅក៏សំពៅហ្នឹងយូរទៅក៏ចេះចតនៅខាងច្រាំងហ្នឹងហើយមិនសូវបានធ្វើដំណើរទៅណាទៅណាទេចេះតែចតនៅច្រាំងច្រាំងទៅយូរទៅក៏ជាប់គឿងដែលថាទឹកអាដីបើចេះតែដុសឡើងអីយើងអត់សូវបានយកទៅណាទៅណីទៀតហ្នឹងតែអញ្ចឹងទៅបើចេះជាប់គឿងរហូតដល់មកសល់សត្វថ្ងៃហ្នឹងយើងមើលឃើញអាហ្នឹងតាមធម្មតាតែដល់ពេលទុកចោលទៅក៏វាគឿងវាជាប់អីវាច្រេះអីវាជាប់ទៅដល់សប្ដាហ៍ថ្ងៃហ្នឹងទាំងក៏ឃើញដូចក្ដោងសំពៅទាំង5ហ្នឹងទៅបាទនេះគឺប្រវត្តិរឿងនិទានពាក់ព័ន្ធទៅនឹងវត្តសំពៅ5នេះលោកពូបាទបាទបងប្អូនអរគ្នាអំបញ្ញមិញនេះបងប្អូនបានស្ដាប់ប្រសាសន៍របស់លោកពូដែលជាអាចារ្យវត្តនៅវត្តសំពៅ5រួចហើយតាក់ទងទៅនឹងប្រវត្តិព្រ
្រះវិហារសំពៅ5នៅវត្តសំពៅ5នេះនៅក្នុងរជ្ជកាលព្រះបាទស៊ីសវត្តមុនីវង្សក៏ដូចជាពាក់ព័ន្ធនឹងរឿងរ៉ាវមួយចំនួនទៅនឹងក្តោងសំពៅដែលនៅខាងក្រោយខ្នងខ្ញុំនេះគឺមានចំនួន5បងប្អូនដែលហៅថាវត្តសំពៅ5ក្តោងទី1ទី2ទី3ទី4និងទី5នេះគ្រាន់តែជារឿងព្រេងតាក់ទងទៅនឹងព្រះថោងនាងនាគបាទនៅបាទលើភ្នំបូកូនេះដោយផ្ទាល់តែម្ដងហើយអាចនិយាយបានថាប្រជាពលរដ្ឋបាទគឺគាត់អាចនិយាយបានថាផ្សារភ្ជាប់ជាមួយនឹងរឿងព្រេងនិទាននេះទៅនឹងឈ្មោះវត្តហៅថាវត្តសំពៅ5ដោយផ្ទាល់តែម្ដងនឹងការគោរពបូជាផ្សេងៗនៅទីឋាននៅលើកំពូលភ្នំបូកូនេះបងប្អូនចង់ឃើញទិដ្ឋភាពដ៏ស្រស់ស្អាតគឺជាការគោរពបែបបន់ការបូជានៅលើវត្តសំពៅ5បងប្អូនអាចអញ្ជើញមកលើកំពូលភ្នំបូកូជាការកំសាន្តបែបលក្ខណៈទេសចរនិងទៅតាមជំនឿរៀងៗខ្លួនរបស់បងប្អូនហើយក្មួយក៏អរគុណលោកពូបាទសម្រាប់ការដល់បាទនៅបទសម្ភាសយ៉ាងក្បោះក្បាយក៏ដូចជារាយរ៉ាប់រៀបរាប់ពាក់ព័ន្ធទៅនឹងរឿងព្រេងរបស់ខ្មែរយើងទៅលើរឿងព្រះថោងនាងនាគនៅលើកំពូលភ្នំបូកគោនិងវត្តសំពៅ5ជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាអរគុណសម្រាប់ការតាមដានទស្សនាអរគុណសម្រាប់ការចែករំលែកបងប្អូនកុំភ្លេចចូល Subscribe Channel YouTube របស់រំដួល TV ដោយគ្រាន់តែវាយពាក្យថារំដួល TV បងប្អូនអាច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗជូនពរបងប្អូនសុខសប្បាយខណៈនេះខ្ញុំនិងលោកពូសូមអរគុណសូមជម្រាបលា